digital យើងដឹងថា digital មានរឿងច្រើនណាស់ដែលត្រូវធ្វើហើយយើងក៏បានគិតជាដំណាក់កាលដោយចំពោះមុខនេះយើងនឹងរៀបចំគេហៅថាមជ្ឈមណ្ឌល digital មួយដែលធ្វើកិច្ចការងាររឿងតាក់ទងជាមួយទៅនឹងការបង្រៀនរបស់គ្រូហើយក៏ដូចជាតាក់ទងជាមួយទៅនឹងការប្រើប្រាស់នៅបច្ចេកវិទ្យានឹងនៅក្នុងការស្រាវជ្រាវបាទតាក់ទងជាមួយទៅនឹងកម្មវិធីសិក្សាយើងក៏ធ្វើការដាក់គោលដៅថាទៅថ្ងៃខាងមុខទៀតនេះយើងនឹងមានការស្រាវជ្រាវអំពីតម្រូវការទីផ្សារមិនថាតែនៅក្នុងប្រទេសកម្ពុជាយើងទេចំពោះអាស៊ានហើយនិងនានាការពិភពលោកក្រុមជំនួយសួរប្រិមត្តទូរទស្សនិកជនជាទីគោរពនិងជាទីមេត្រីសូមស្វាគមន៍មកកាន់កម្មវិធីវណ្ដា Talk Show សម្រាប់សប្ដាហ៍ទី149នេះកម្មវិធីរបស់យើងមានប្រធានបទថ្មីមួយទៀតហើយដែលតាក់ទងទៅនឹងចក្ខុវិស័យរបស់វិទ្យាស្ថានវណ្ដាក្នុងឆ្នាំ2024ដល់ឆ្នាំ2028ទស្សនិកជនជាទីមេត្រីរាជរដ្ឋាភិបាលកម្ពុជាគឺបានបង្ហាញអំពីក្តីបំណងនៅក្នុងការនាំយកនៅប្រទេសកម្ពុជាឲ្យឆ្លងផុតពីភាពក្រីក្រដោយផ្លាស់ប្ដូរនៅមុខមាត់ថ្មីដែលមាននៅប្រាក់ចំណូលមធ្យមកម្រិតខ្ពស់នៅត្រឹមឆ្នាំ2030ហើយខ្លាចទៅជាប្រទេសដែលអភិវឌ្ឍនិងមាននៅប្រាក់ចំណូលកម្រិតខ្ពស់នៅឆ្នាំ2050បើយោងតាមយុទ្ធសាស្ត្របញ្ចកោណដំណាក់កាលទី1ដែលទើបតែបានដាក់ចេញជាសាធារណៈកាលពីពេលថ្មីៗកន្លងទៅនេះសម្រាប់យុទ្ធសាស្ត្របញ្ចកោណដំណាក់កាលទី1ដែលជាការអភិវឌ្ឍមូលធនមនុស្សរាជរដ្ឋាភិបាលគឺនឹងបន្តផ្ដោតទៅលើកិច្ចការអតិភិបចំនួន5ដែលក្នុងនោះមានដូចជាការពង្រឹងទៅលើគុណភាពវិស័យអប់រំកីឡាវិទ្យាសាស្ត្រនិងបច្ចេកវិទ្យាដែលមាននៅគោលដៅយុទ្ធសាស្ត្រផ្ដោតទៅលើការបង្កើតនៅបរិយាកាសល្អសម្រាប់ការអប់រំនិងការបណ្ដុះបណ្ដាលប្រកបដោយគុណភាពនិងជំនាញខ្ពស់ផងដែរទស្សនិកជនជាទីមេត្រីនៅក្នុងថ្ងៃនេះយើងក៏បានធ្វើការអញ្ជើញនៅវាគ្មិនរូបដែលគាត់នឹងចូលរួមបកស្រាយនៅប្រតិបត្តិរបស់យើងនៅក្នុងថ្ងៃនេះតែម្ដងចាកុំឲ្យខាតទៅយូរជួបជាមួយនឹងគាត់តែម្ដងចាជំរាបសួរលោកគ្រូបាទជំរាបសួរអរគុណច្រើនលោកគ្រូសម្រាប់ការផ្ដល់កិត្តិយសជាថ្មីម្ដងទៀតនៅក្នុងការចូលរួមបកស្រាយនៅប្រតិបត្តិថ្មីនៅក្នុងថ្ងៃនេះលោកគ្រូសុខទុក្ខយ៉ាងណាហើយមកមានញឹកជាមួយនឹងការបង្រៀនក៏ដូចជាការងារនៅក្នុងវិទ្យាស្ថានក្រៅដែរទេចាបាទជាដំបូងសូមជំរាបសួរដល់ប្រិយមិត្តដែលកំពុងតែទស្សនាកម្មវិធីវណ្ដាថោកសូរបស់យើងគឺថារវល់រវល់ច្រើនហើយពីព្រោះក្រៅតែពីដើរតួជាអ្នកបង្រៀនបងប្អូនដែលជានិស្សិតធ្លាប់ស្គាល់ខ្ញុំហើយហើយមានមួយទៀតខ្ញុំមានការងារមួយទៀតគឺការងារតាក់ទងជាមួយនឹងយុទ្ធសាស្ត្រអញ្ចឹងរឿងយុទ្ធសាស្ត្រមិនមែនជារឿងងាយស្រួលទេត្រូវការអានត្រូវការសិក្សាច្រើនហើយអញ្ចឹងរឿងរវល់ចាចាលោកគ្រូអរគុណច្រើនលោកគ្រូឥឡូវកុំឲ្យខាតពេលយូរយើងចូលដល់ប្រធានបទរបស់យើងតែម្ដងទស្សនិកជនជាទីមេត្រីសម្រាប់សំណួរដំបូងនេះគឺពិសេសមែនតើចង់ដឹងថាតើរយៈពេល5ឆ្នាំដែលគិតចាប់ពីឆ្នាំ2024នេះរហូតដល់ឆ្នាំ2028តើវិទ្យាស្ថានវណ្ដាគឺមានចក្ខុវិស័យក៏ដូចជាបេសកកម្មអ្វីខ្លះសម្រាប់រយៈពេល5ឆ្នាំខាងមុខនេះចាបាទម្ដងទៀតយើងសម្រាប់ចក្ខុវិស័យរបស់វិទ្យាស្ថានយើងសម្រាប់រយៈពេល5ឆ្នាំទៅមុខទៀតនេះយើងនឹងមានបំណងចង់ក្លាយទៅជាគ្រឹះស្ថានឧត្តមសិក្សាដែលបណ្ដុះបណ្ដាលហើយនឹងវឹកហាត់ទៅលើជំនាញឯកទេសជាពិសេសដូចយើងឃើញស្រាប់គឺជំនាញគណនេយ្យ
សាវនកម្មពន្ធដារធុរកិច្ចធ្វើយ៉ាងណាឲ្យមានគុណភាពហើយឈានមុខគេក្នុងព្រះរាជាណាចក្រកម្ពុជាតាមរយៈយើងដើរឲ្យស្របទៅតាមយុទ្ធសាស្ត្ររបស់រាជរដ្ឋាភិបាលបានដាក់ចុះដូចជាមានការស្រាវជ្រាវគុណភាពរបស់គ្រូការបណ្ដុះបណ្ដាលឲ្យស្របទៅតាមទីផ្សារហើយជាពិសេសគឺតាក់ទងជាមួយទៅនឹងគេហៅថាបច្ចេកវិទ្យា Digital នឹងតែម្ដងបាទស្របគ្នានោះផងដែរតាក់ទងជាមួយនឹងរយៈពេល5ឆ្នាំនេះដែរតើតាវិទ្យាស្ថានមានគោលដៅយ៉ាងណាខ្លះដែរនៅក្នុងការរៀបចំនៅក្នុងពេលខាងមុខបាទដើម្បីសម្រេចបាននៅចក្ខុវិស័យដូចយើងបានរៀបរាប់បាញ់មិញនេះគឺសាលាបានដាក់គោលដៅយុទ្ធសាស្ត្រសម្រាប់រយៈពេល5ឆ្នាំរបស់យើងនេះចំនួន4ដែលទី1គឺយើងនឹងអភិវឌ្ឍទៅលើសេវាអប់រំទី2តាក់ទងជាមួយទៅនឹងបុគ្គលិកអប់រំឬយើងហៅថាមានសាស្ត្រាចារ្យមានបុគ្គលិកដែលធ្វើកម្មវិធីសិក្សាដែលតាក់ទងជាមួយនឹងការងារអប់រំទី3គឺកម្មវិធីសិក្សានិងការស្រាវជ្រាវនិងទី4តាក់ទងជាមួយទៅនឹងអភិបាលកិច្ចនិងប្រព័ន្ធធានាគុណភាពផ្ទៃក្នុងបាទចា៎លោកគ្រូពាក់ព័ន្ធជាមួយនឹងគោលដៅទី1ឬហៅថាគោលដៅក្នុងរឿងអភិវឌ្ឍសេវាអប់រំនេះតើមានអ្វីខ្លះដែរលោកគ្រូបាទចំពោះតាក់ទងជាមួយទៅនឹងការអភិវឌ្ឍសេវាអប់រំយើងមានកិច្ចការងារជាច្រើនតាក់ទងជាមួយទៅនឹងការអប់រំនេះគឺយើងធ្វើនៅការអភិវឌ្ឍតាក់ទងជាមួយទៅនឹងនិស្សិតឧទាហរណ៍ថាដូចជាថ្មីៗនេះយើងធ្វើទំនើបកម្មទៅលើការដល់នៅប្រព័ន្ធសេវាអ៊ីនធឺណិតដើម្បីឲ្យកូនសិស្សអាចប្រើបានដោយឥតគិតថ្លៃនៅទូទាំងនៅក្នុងសាលាយើងតែម្ដងនៅកន្លែងណាក៏យើងអាចប្រើបានហើយខ្លីៗខាងមុខទៀតនេះយើងនឹងមានភ្ជាប់ជាមួយទៅនឹង e-library ដែលអាចឲ្យកូនសិស្សគាត់អាចចូលមើលសៀវភៅចូលអីនៅក្នុងជាស្ថានយើងតែម្ដងនៅក្នុងហ្នឹងហើយប្រហែលជាទៅបន្តិចទៀតយើងនឹងមានទៅដល់គេហៅថាតាក់ទងជាមួយនឹងការអប់រំបែប Digital គឺយើងអាចឲ្យកូនសិស្សគាត់អាចរៀនពីចម្ងាយនៅផ្ទះក៏បានឬនៅកន្លែងណាក៏បាននៅទីណាក៏បានដើម្បីបន្ថែមទៅនឹងការបង្រៀននៅក្នុងថ្នាក់ហើយក្រៅពីនោះយើងមានសេវាប្រឹក្សាតាក់ទងជាមួយទៅនឹងការសិក្សាប្រសិនបើគាត់រៀនហើយនៅតែមិនយល់យើងមានអ្នកប្រឹក្សាដល់ការបញ្យលគាត់បន្ថែមបដងដាគាត់បន្ថែមឬក៏តាក់ទងជាមួយនឹងសេវាសុខភាពឬក៏តាក់ទងជាមួយទៅនឹងការតម្រង់ទិសនៅទស្សនវិស័យរបស់គាត់មានជីវិតគាត់ថាតើគាត់ដើរទៅមុខទៀតយ៉ាងម៉េចហើយមានការរកស្វែងរកការងារធ្វើមានកន្លែងផ្ដល់ឲ្យគាត់មកប្រឹក្សាគាត់រឿងការសរសេរ CV ជាដើមឬក៏គាត់រកការងារនៅកន្លែងណាអីកន្លែងណាហើយត្រូវតាមជំនាញរបស់គាត់ហ្នឹងគឺយើងមានធ្វើទាំងអស់ហ្នឹងហើយនឹងមានការអភិវឌ្ឍទៅលើសម្ភារៈរូបវ័ន្តបន្ថែមទៀតបំពាក់នៅកុំព្យូទ័របំពាក់នៅ LCD ម៉ាស៊ីនត្រជាក់យើងបន្ថែមហេដ្ឋារចនាសម្ព័ន្ធបន្តិចទៀតដែលតាក់ទងជាមួយទៅនឹងសេវាអប់រំហ្នឹងបាទអរគុណច្រើនចា៎លោកគ្រូសម្រាប់គោលដៅទី2វិញដែលជាគោលដៅអភិវឌ្ឍបុគ្គលិកអប់រំតើមានអ្វីខ្លះដែរលោកគ្រូចា៎បាទចំពោះតកតងជាមួយនឹងបុគ្គលិកអប់រំយើងនឹងលើកកម្ពស់តកតងជាមួយនឹងវិធីសាស្ត្របង្រៀននិងរៀនតាមរយៈ
មានការបដោះបដាលដោយយើងឃើញនៅតាមเพจរបស់ជាស្ថានយើងជាញឹកញាប់ថាសាលាមានកម្មវិធីបដោះបដាលវិធីសាស្ត្របង្រៀនវិធីសាស្ត្រវាតម្លៃហើយវិធីសាស្ត្ររៀនរបស់និស្សិតជាច្រើនដែលនៅក្នុងកម្មយុទ្ធសាស្ត្រនៃការបង្រៀនហ្នឹងហើយមួយទៀតតាក់ទងជាមួយនឹងការស្រាវជ្រាវផងដែរដោយបច្ចុប្បន្ននេះយើងបានដាក់ចុះនៅយុទ្ធសាស្ត្រនៃការស្រាវជ្រាវដោយឲ្យមានសរសេរជា journal ហើយបន្តិចទៀតយើងនឹងអាចសរសេរទៅដល់ការស្រាវជ្រាវកម្រិតធំធំជាងនឹងតិចទៀតទៅតាមពេលវេលាហើយនឹងឱកាសដែលហុចឲ្យចា៎ហើយក្រៅតែពីនេះប៉ុណ្ណឹងទៀតយើងនឹងមានអភិវឌ្ឍទៅលើការឧបករណ៍នៃការបង្រៀនរបស់យើងដោយបំពាក់នៅបច្ចេកវិទ្យាពិសេសតាក់ទងជាមួយនឹងការប្រើប្រាស់នៅបច្ចេកវិទ្យា Digital ដែលគ្រប់គ្រងឲ្យការបង្រៀននិងរៀនកាន់តែទំនើបជាងមុនហើយស្របទៅតាមបរិយាកាសនៅពេលបច្ចុប្បន្នចា៎ហើយជាចុងក្រោយគឺតាក់ទងជាមួយទៅនឹងអភិវឌ្ឍគុណវុឌ្ឍិរបស់គ្រូនឹងអញ្ចឹងឥឡូវយើងជំរុញគាត់រហូតទៅដល់ឲ្យពួកគាត់យកបណ្ឌិតមានបុគ្គលិកយើងជាច្រើនគ្រូជាច្រើនគាត់កំពុងតែសិក្សាថ្នាក់បណ្ឌិតដើម្បីអភិវឌ្ឍជំនាញគាត់ឲ្យកាន់តែប្រសើរឡើងហើយបើសិនជាអ្នកដែលគាត់មានកម្រិត Master អីឡើងហើយប៉ុន្តែគាត់ខ្វះបទពិសោធន៍អីអញ្ចឹងយើងជូនគាត់ឲ្យទៅធ្វើការសិក្សាឬក៏យើងការដោះដូរបទពិសោធន៍ដើម្បីយកបទពិសោធន៍បន្ថែមថែមទៀតបាទអញ្ចឹងអរគុណចា៎ពិសេសមែនទេលោកគ្រូឃើញថាទៅតែពីចំណុចនេះគឺសត្វតាជាចំណុចដែលពិសេសជាមួយនឹងការអភិវឌ្ឍនៅក្នុងវិទ្យាស្ថានក៏ដូចជាចាក់ខុសវិស័យដល់វែងឆ្ងាយរបស់វិទ្យាស្ថានសម្រាប់ចំណុចទី3វិញលោកគ្រូក៏ចង់ដឹងដូចគ្នាតកតងជាមួយនឹងការអភិវឌ្ឍនៃកម្មវិធីសិក្សានិងការស្រាវជ្រាវវិញតើមានចំណុចអ្វីខ្លះដែរលោកគ្រូបាទតកតងជាមួយទៅនឹងកម្មវិធីសិក្សាយើងក៏ធ្វើការដាក់គោលដៅថាទៅថ្ងៃខាងមុខទៀតនេះយើងនឹងមានការស្រាវជ្រាវអំពីតម្រូវការទីផ្សារមិនថាតែនៅក្នុងប្រទេសកម្ពុជាយើងទេចំពោះអាស៊ានហើយនឹងនានាការពិភពលោកដែលតើគេដើរទៅដល់ណាហើយហើយយើងអាចធ្វើអីខ្លះបានដើម្បីតម្រូវឲ្យការសិក្សារបស់និស្សិតរបស់យើងបច្ចុប្បន្នឲ្យគាត់ដើរទៅគាត់ត្រូវគោដៅជាមួយនឹងទីផ្សារហើយចំណុចមួយទៀតយើងនឹងមានការស្រាវជ្រាវកម្រិតបច្ចេកទេសមួយទៀតគឺតាក់ទងជាមួយទៅនឹងថាតើកម្មវិធីដែលយើងបានដាក់ចុះទៅហើយហ្នឹងតើវាសមស្របជាមួយនឹងសមត្ថភាពរបស់កូនសិស្សយើងអត់ពួកអីយើងអាចដាក់គោលដៅខ្ពស់ពេកឬក៏យើងដាក់កម្មវិធីសិក្សាខ្ពស់ពេកកូនសិស្សយើងទៅអត់រួចអញ្ចឹងយើងនឹងសិក្សាថាតើពួកគាត់ទទួលយកបានអត់ប៉ុណ្ណឹងហើយតើគាត់ចង់បានអីលើសនឹងទៀតអត់មានន័យថាយើងអានេះយើងសិក្សាពីតម្រូវការរបស់កូនសិស្សរបស់មកអញ្ចឹងហើយយើងមានដាក់ថាគោលដៅអភិវឌ្ឍកម្មវិធីសិក្សាតាមរយៈការស្រាវជ្រាវហើយមួយទៀតយើងនឹងធ្វើការវាតម្លៃឡើងវិញទៅលើវិធីសាស្ត្ររបស់យើងនៅក្នុងការបង្រៀននិងរៀនកន្លងមកថាតើយើងដាក់ប៉ុណ្ណឹងទៅប្រសិទ្ធភាពគុណភាពរបស់យើងបានកម្រិតណាព្រោះកន្លងមកយើងវាយតម្លៃហើយប៉ុន្តែការវាយតម្លៃរបស់យើងការវាយតម្លៃមានដំណាក់កាលរបស់វាហើយមានកម្រិតរបស់វាអញ្ចឹងបន្តិចទៀតយើងនឹងមានធ្វើការវាតម្លៃក្នុងកម្រិតពូជាងនឹងទៅតាមជំនាញអ្នកដែលគេធ្វើនឹងអញ្ចឹងយើងនឹងឃើញសមិទ្ធផលនឹងនៅឆ្នាំខាងមុខក្នុងរយៈពេល5ឆ្នាំតទៅទៀតចា៎លោកគ្រូហើយចំណុចចុងក្រោយគឺតាក់ទងជាមួយទៅនឹងយើងអភិវឌ្ឍជំនាញរបស់យើងដែលយើងហៅថាតាក់ទងជំនាញជីវៈដែលយើងឃើញនៅក្នុងវណ្ដាថកសូយើងមុនយើងឃើញមានកម្មវិធី ATQ ជាដើមឬក៏
យើងអាចរុញទៅយកជំនាញ CPA ជំនាញជីវៈឯកទេសហ្នឹងកាន់តែច្រើនទៀតតាមរយៈយុទ្ធសាស្ត្រដែលសាលាគិតឃើញថាទៅថ្ងៃខាងមុខនិស្សិតហើយនឹងតប្រទេសកម្ពុជាយើងដើម្បីឲ្យបានដល់គេហៅថាជីវភាពកម្រិតខ្ពស់ឬក៏មធ្យមកម្រិតខ្ពស់ហ្នឹងគឺតើតែមានវិជ្ជាជីវៈកម្រិតខ្ពស់ខ្លាំងអញ្ចឹងយើងនឹងរុញកិច្ចការងារហ្នឹងបន្ថែមទៀតអញ្ចឹងសិតតែនៅក្នុងគោលដៅយុទ្ធសាស្ត្ររបស់សាលាយើងដែលបានគិតហើយបានពិភាក្សានៅក្នុងក្រុមការងារយើងទាំងអស់បាទអរគុណចា៎លោកគ្រូលោកគ្រូចំណុចជាបន្តទៀតនេះគឺពាក់ព័ន្ធទៅនឹងការអប់រំបែប Digital វិញថាតើវិទ្យាស្ថានបាននៅកំពុងតែត្រៀមរៀបចំអ្វីខ្លះហើយតកតងជាមួយនឹងការអប់រំបែប Digital នេះចា៎បាទសម្រាប់ Digital យើងដឹងថា Digital មានរឿងច្រើនណាស់ដែលត្រូវធ្វើហើយយើងក៏បានគិតជាដំណាក់កាលដោយចំពោះមុខនេះយើងនឹងរៀបចំគេហៅថាមជ្ឈមណ្ឌល Digital 1ដែលធ្វើកិច្ចការងាររឿងតាក់ទងជាមួយទៅនឹងការបង្រៀនបោះគ្រូហើយក៏ដូចជាតាក់ទងជាមួយទៅនឹងការប្រើប្រាស់នៅបច្ចេកវិទ្យាហ្នឹងនៅក្នុងការស្រាវជ្រាវអញ្ចឹងយើងនឹងរៀបចំមជ្ឈមណ្ឌលនឹងមួយដែលមជ្ឈមណ្ឌលនឹងដើរតួធំដូចយើងឃើញសប្ដាហ៍នេះខាងក្រសួងអប់រំយុវជននិងកីឡាគេមានរៀបចំកន្លែងថ្នាលបណ្ដុះបណ្ដាលហ្នឹងគឺនឹងចេញទៅជាការប្រើប្រាស់នៅបច្ចេកវិទ្យា Digital តាមរូបភាពផ្សេងផ្សេងយើងឃើញថាតាមរយៈជើងវីដេអូនៃការបង្រៀននៅតាម Online ហើយជាមួយទៅនឹងរបៀបនៃការ Research ហើយនឹងរបៀបនៃការបង្រៀនការវាយតម្លៃក៏នៅក្នុងតកតងជាមួយនឹងមជ្ឈមណ្ឌលនឹងផងដែរអញ្ចឹងយើងធ្វើនេះដើម្បីគ្រប់គ្រងទៅដល់ទិសដៅរបស់រដ្ឋាភិបាលដែលលោកចង់បានថាឲ្យទៅជាប្រទេសដែលប្រើប្រាស់នៅបច្ចេកវិទ្យា Digital នោះឲ្យខ្លាំងអញ្ចឹងក្នុងខេត្តខ្សែអប់រំរបស់យើងក៏យើងបានចូលរួមចំណែកនៅក្នុងរឿងហ្នឹងដែរអញ្ចឹងសិតតែនៅក្នុងយុទ្ធសាស្ត្ររបស់យើងនៅក្នុងការកំពុងតែរៀបចំឲ្យអនាគតខ្លីៗនេះយើងនឹងឃើញកិច្ចការងារហ្នឹងនឹងដំណើរការរឹតតែច្រើនថែមទៀតបាទស្របតាមចក្ខុវិស័យរបស់វិទ្យាស្ថានបណ្ដាដែលរៀបចំរយៈពេល5ឆ្នាំដែលលោកគ្រូបានលើកឡើងអំពីមិញនៅខាងលើនេះក៏ចង់ដឹកដូចគ្នាប្រសិនបើនិស្សិតដែលគាត់មានបំណងចង់សិក្សានៅជំនាញគណនេយ្យនៅវិទ្យាស្ថានបណ្ដាតើនិស្សិតគាត់នឹងអាចទទួលបាននូវឱកាសអ្វីខ្លះដែរហើយមានការអភិវឌ្ឍនិងរីកចម្រើនអ្វីខ្លះនៅក្នុងអនាគតរបស់ពួកគាត់បាទមកជាចុងក្រោយគឺយើងឃើញហើយថាយុទ្ធសាស្ត្ររបស់យើងគឺបាញ់ឆ្ពោះទៅរកនិស្សិតមានន័យថាគោលដៅរបស់យើងគឺធ្វើយ៉ាងណាផ្ដល់គុណភាពឲ្យនិស្សិតដែលមកសិក្សានៅវិទ្យាស្ថានយើងនេះគាត់ទទួលបានគុណភាពកាន់តែខ្ពស់ហើយដើម្បីបង្កើនជំនាញរបស់គាត់ឲ្យកាន់តែខ្លាំងដើម្បីទៅរកការងារធ្វើហើយយើងអាចរកចំណូលបានច្រើនហ្នឹងឯងអញ្ចឹងអ្នកដែលមានបំណងចង់មកសិក្សានៅវិទ្យាស្ថានវណ្ដាយើងដូចយើងឃើញស្រាប់ហើយគឺវិទ្យាស្ថានបានគិតគូរវែងឆ្ងាយតាក់ទងជាមួយនឹងទស្សនវិស័យសម្រាប់អូនអូនដែលមានបំណងចង់មកសិក្សានៅសាលាយើងហើយអ្នកដែលបានរៀនហើយនឹងក៏ដោយក៏អាចនឹងទទួលបាននៅផលប្រយោជន៍នឹងដែរគឺសាលានឹងដាក់ចុះហើយនឹងផ្ដល់ឲ្យអូនអូនដែលមានបំណងមកសិក្សានៅសាលានៅគុណភាពកម្រិតមួយថែមទៀតហើយស្របជាមួយទៅនឹងតម្រូវការនៅទីផ្សារនឹងតែម្ដងអញ្ចឹងក្នុងករណីបងប្អូនដែលទីទៀតនឹងខ្លាយទៅជានិស្សិតហើយ
យើងចាប់បាក់ឌុបហើយតែចាប់បាក់ឌុបក៏មកចូលស្កលវិទ្យាល័យគេហៅថានិស្សិតហើយអញ្ចឹងនឹងចង់ខ្លាចទៅជានិស្សិតអញ្ចឹងកុំភ្លេចជាស្ថានវណ្ដារបស់យើងពីព្រោះជាស្ថានបានរៀបចំយុទ្ធសាស្ត្រច្រើនណាស់ហើយនឹងកម្មវិធីជាច្រើនសម្រាប់ដល់ឲ្យបងប្អូនត្រឡប់ទៅវិញមានតែប៉ុណ្្នឹងទេអរគុណច្រើនចា៎លោកគ្រូអរគុណច្រើនតែគ្រូជាចុងក្រោយលោកគ្រូមានអ្វីចង់ប្រាប់ផ្ញើទៅដល់ទស្សនិកជនដែលកំពុងទៅទស្សនានៅកម្មវិធីរបស់យើងដែរទីចា៎បាទជាចុងក្រោយខ្ញុំសូមអរគុណប្រិមិត្តដែលបានទស្សនាកម្មវិធីវណ្ដា Talk Show របស់យើងហើយប្រសិនបើចាប់អារម្មណ៍តាក់ទងជាមួយទៅនឹងការសិក្សាជាពិសេសឬក៏មានកូនកូនដែលបំណងនឹងមកសិក្សានៅសាកលវិទ្យាល័យអាចមកសាកសួរឬក៏មកប្រឹក្សានៅជាស្ថានវណ្ដារបស់យើងយើងបានរៀបចំកម្មវិធីហើយនឹងបរិយាកាសដើម្បីឲ្យពួកគាត់បានសិក្សាហើយនឹងក្រេបយកចំណេះដឹងត្រឡប់ទៅវិញទៅតាមទីផ្សារដែលត្រូវការនៅពេលបច្ចុប្បន្នហើយមានគុណភាពទៅតាមទិសដៅដែលយើងបានដាក់ចោះបានចា៎អរគុណច្រើនលោកគ្រូអរគុណសម្រាប់ការចូលរួមនៅក្នុងកម្មវិធីរបស់យើងហើយក៏ដូចជាបកស្រាយនៅពីបទយ៉ាងលម្អិតនៅក្នុងថ្ងៃនេះផងដែរទស្សនិកជនជាទីគោរពនិងជាទីមេត្រីបានទស្សនារួចមកហើយជាមួយនឹងប្រតិបត្តិរបស់យើងពាក់ព័ន្ធទៅនឹងចក្ខុវិស័យរយៈពេល5ឆ្នាំរបស់វិទ្យាស្ថាបនាឆ្នាំ2024ដល់ឆ្នាំ2028មាននៅចងល់អ្វីទៀតពីកម្មវិធីរបស់យើងក៏នឹងអាចអញ្ជើញនៅវាគ្មិនរបស់យើងបកស្រាយនៅប្រតិបត្តិយ៉ាងលម្អិតបន្ថែមទៀតតាក់ទងជាមួយនឹងចក្ខុវិស័យដ៏វែងឆ្ងាយរបស់វិទ្យាស្ថាបនាលម្អិតពីមួយប្រតិបត្តិទៅមួយប្រតិបត្តិតែម្ដងទស្សនិកជនជាទីគោរពនិងជាទីមេត្រីគណៈពេលនេះពីកម្មវិធីរបស់យើងបានឈានមកដល់ទីបញ្ចប់សន្យាថានឹងវិលមកជួបទស្សនិកជននារីរាល់ថ្ងៃសៅរ៍វេលាម៉ោង8យប់ដដែលគណៈពេលនេះយើងតែពីអ្នកសុខអរគុណសូមជម្រាបលា